ូមស្វាគមន៍មកកាន់នីតិផ្លូវពិតព័ត៌មានខ្ញុំបាទចន្ទថាសូមគោរពនឹងជំរាបសួរទៅដល់ប្រិមរបស់គ្រូសា FM ជាទីស្រឡាញ់នៅពេលនេះផងដែរនីតិផ្លូវពិតបានវើត្រឡប់ជួបជាមួយនឹងប្រិមិត្តសាជាថ្មីម្ដងទៀតដែលនៅថ្ងៃនេះខ្ញុំបាទនឹងបន្តជាមួយនឹងប្រធានបទដែលតាក់ទងជាមួយនឹងពេលចែកចង់គ្នាចំណុចបន្តទៀតនេះគឺតាក់ទងជាមួយនឹងចំណុចទី2សូមផ្ដល់ឲ្យយើងនៅភាពចេះឈួលចំពោះជំនឿរបស់គ្នាទៅវិញទៅមកនិងអំណរក្នុងព្រះអង្គនៅក្នុងព្រះគម្ពីរហ្វីលីបជំពូកទី1ខទី25ដល់26បានចែងថាខ្ញុំជឿជាក់ដូច្នេះគឺខ្ញុំដឹងថាខ្ញុំនឹងរស់នៅជាមួយអ្នករាល់គ្នាតទៅទៀតដើម្បីឲ្យអ្នករាល់គ្នាបានចម្រើនឡើងហើយឲ្យមានអំណរដោយសារជំនឿដើម្បីឲ្យអ្នករាល់គ្នាមានហេតុនឹងអួតពីខ្ញុំក្នុងព្រះគ្រីស្ទយេស៊ូវកាន់តែច្រើនឡើងដោយសារខ្ញុំមកនៅជាមួយនឹងអ្នករាល់គ្នាវិញវាគឺជាការងាយស្រួលទេក្នុងការផ្ដោតយកចិត្តទុកដាក់នឹងកម្លាំងរបស់យើងទៅលើគ្នាទៅវិញទៅមកស្ថានភាពនៃទំនាក់ទំនងរបស់យើងលក្ខណៈនៃចំនួនរបស់យើងគុណលងនៃអារម្មណ៍របស់យើងប៉ុន្តែសក្តានុពលដ៏សំខាន់បំផុតក្នុងទំនាក់ទំនងរបស់យើងនឹងមានឥទ្ធិពលលើទំនាក់ទំនងរបស់យើងជាមួយនឹងព្រះអង្គតាមធម្មជាតិខ្ញុំមានការចាប់អារម្មណ៍ខ្លាំងចំពោះអ្វីដែលមិត្តស្រីគិតនឹងមានអារម្មណ៍យ៉ាងម៉េចចំពោះខ្ញុំណាស់តែតាមពិតទៅខ្ញុំគួរតែយកចិត្តទុកដាក់ជាងលើអ្វីដែលនាងគិតនឹងមានអារម្មណ៍អំពីត្រង់វិញអរព្រះជាម្ចាស់អើយសូមជំរុញចិត្តយើងឲ្យមានភាពចេះឈួលលើជំនឿគ្នានិងមានអំណរក្នុងទ្រង់ចំណែកចំណុចទី3សូមកុំឲ្យសេចក្តីស្រឡាញ់របស់យើងចំពោះគ្នាคล้ายជាអ្វីដែលធ្វើឲ្យយើងខ្វាក់ក្នុងការធ្វើអំពើបាបឡើយនៅក្នុងព្រះគម្ពីរ2ក្រិនថូសចំពោះទី11ខទី2ដល់3បានចែងថាពីព្រោះខ្ញុំប្រច័ណ្ឌចំពោះអ្នករាល់គ្នាដោយសេចក្តីប្រច័ណ្ឌនៃព្រះត្បិតខ្ញុំបានបំរុងអ្នករាល់គ្នាទុកឲ្យមានប្តីតែមួយទុកដូចជាកូនក្រមុំបរិសុទ្ធគឺដើម្បីនឹងថ្វាយទៅព្រះគ្រីស្ទតែមួយប៉ុណ្ណោះតែខ្ញុំខ្លាចក្រែងគំនិតអ្នករាល់គ្នាត្រូវបង្ខូចចេញពីសេចក្តីទៀងត្រង់ខាងឯព្រះគ្រីស្ទដូចជាសត្វពស់បានបញ្ឆោតនឹងអេវ៉ាដោយឧបាយកលយ៉ាងនោះដែរខ្សែរវាងសេចក្តីស្រឡាញ់និងភាពឆោតល្ងង់អាចធ្វើឲ្យមានភាពស្រពិចស្រពិលក្នុងទំនាក់ទំនងណាមួយដែលធ្វើឲ្យយើងខ្វាក់ទៅកាន់ព្រះអង្គនិងចំពោះគ្នាដោយបានធ្លាក់ក្នុងអន្លង់ស្នេហ៍យើងក៏បានបាត់បង់នូវការធ្លាក់ក្នុងអំពើបាបរបស់យើងដែរសាតាំងក៏ដើរចូលក្នុងភាពត្រីត្រអាលហើយបញ្ឆោតយើងឲ្យប្រងើយកន្តើយមើលរំលងឬដោះសារអំពីអំពើបាបយើងសម្របសម្រួលអំពើបាបក្នុងទំនាក់ទំនងតាមមធ្យោបាយដែលយើងមិនដែលធ្វើខុសពីមុនអោប្រជាម្ចាស់អើយសូមផ្លុំអាប់នៃភាពឆោតល្ងង់ណាមួយចេញហើយសូមបំពេញភ្នែករបស់យើងដោយសេចក្តីពិតនិងសម្រស់របស់ទ្រង់នៅពេលដែលសរសៃទាំងអស់នៃសាច់ដុំក្នុងខ្លួនយើងចង់ចុះចូលក្នុងការល្បួងសូមបញ្ឆេះដួងចិត្តរបស់យើងឲ្យបដិសេធការសន្យាអាក្រក់នៃអំពើបាបចោលហើយឲ្យយើងចង់បានព្រះអង្គនិងសេចក្តីសុចរិតរបស់ទ្រង់វិញចំណែកឯចំណុចទី4វិញសូមរំលឹកយើងថារូបកាយរបស់យើងត្រូវបានទិញដោយតម្លៃដែលគ្មានការកំណត់ជាការដែលគួរឲ្យសោកស្ដាយណាស់អំពីអសិលធម៌ខាងឯផ្លូវភេទហាក់ដូចជាមានលក្ខណៈធម្មតាទៅវិញសូម្បីតែក្នុងករណីខ្លះក្នុងចំណោមទំនាក់ទំនងដែលអះអាងថាខ្លួនជាគ្រូបោសសត្វក៏ដោយប៉ុន្តែគណៈពេលដែលមនុស្សគ្រប់គ្នាចោះចូលយើងមិនព្រមចោះចូលឡើយនៅពេលណាដែលយើងប្រឈមមុខក្នុងការល្បួងឲ្យឆ្លងកាត់ការកំណត់ដែលអ្នកបានដាក់ដោយសេចក្តីស្រឡាញ់សម្រាប់ខ្លួនសូមព្រះអង្គនាំគំនិតរបស់យើងឆ្ពោះទៅឯជាឆ្កាងដែលជាកន្លែងដែលព្រះយេស៊ូវបានសគត់ដើម្បីរំដោះយើងចេញពីរាល់អំពើបាបខាងឯផ្លូវភេទវានឹងក្លាយទៅជាការចាប់អារម្មណ៍មួយដ៏ជ្រាលជ្រៅបំផុតដែលទោះប្រឆាំងនឹងវប្បធម៌និងជាការដែលបង្ហាញថាព្រះវិញ្ញាណសកម្មក្នុងជីវិតរបស់យើងការជ្រើសរើសបដិសេធការលើកទឹកចិត្តដើម្បីពិសោធន៍លើឬបំពេញនៅអារម្មណ៍របស់យើងខាងឯផ្លូវភេទនៅក្នុងការចែកចង់គ្នាព្រោះយើងជឿជាក់លើទ្រង់ហើយក៏ឲ្យតម្លៃដល់ព្រះយេស៊ូវដែរអត្ថបទនេះក៏ដកស្រង់ចេញពី phleupet.com សូមអរគុណលោកអ្នកនាងដែលបានតាមដានស្ដាប់ជាមួយនឹងនីតិ phleupet នីតិ phleupet នឹងវិលជួបជាមួយនឹងប្រិយមិត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំបណ្ដាយមើលឃើញព្រោះទ្រង់ជាគួរនឹងសំរាប់